ខ្ញុំបកករណាសូមក្រាបថ្វាយបង្គំដល់ព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីសក្ការៈហើយខ្ញុំបកករណាក៏សូមក្រាបថ្វាយដល់លោកម្ចាស់ធម្មបញ្ញាឈុំសាវឿនដែលគង់ជាអធិបតីនៅក្នុងកម្មវិធីនេះហើយក៏សូមក្រាបថ្វាយបង្គំដល់លោកម្ចាស់គ្រប់ព្រះអង្គផងដែរហើយក៏សូមជម្រាបសួរដល់លោកតាលោកយាយពូមីងបងប្អូនទាំងអស់ដែលកំពុងតាមដានបាទនៅក្នុងកម្មវិធីនេតិស្វែងយល់ព្រះពុទ្ធសាសនាបាទនៅក្នុងនេតិស្វែងយល់ព្រះពុទ្ធសាសនាគឺតែងតែចាក់ផ្សាយផ្សាយបន្តផ្ទាល់បាទគឺជារៀងរាល់ថ្ងៃពុទ្ធបាទពីម៉ោង8ដល់ម៉ោង9យប់បាទនៅក្នុងថ្ងៃនេះផងដែរគឺជាថ្ងៃបាទ7រោចខែអាសត់ពុទ្ធសករាជ2562ត្រូវនឹងថ្ងៃពុទ្ធទី31ខែតុលាឆ្នាំ2018បាទនៅក្នុងកម្មវិធីនីតិស្វែងយល់ព្រះពុទ្ធសាសនាគឺតើចាក់ផ្សាយពីស្ថានីយ៍ទូរទស្សន៍ LTC ហើយក៏បាននាំមកចែកជូនដល់លោកតាលោកយាយបាទអំពីវត្តពន្លឺពុទ្ធចក្របាទជារៀងរាល់ថ្ងៃសុខបាទកម្មវិធីនីតិឆ្វេងយល់ព្រះពុទ្ធសាសនានឹងគឺនឹងចាក់ផ្សាយម្ដងទៀតបាទពីម៉ោង6ដល់ម៉ោង7យប់បាទហើយនៅក្នុងរាត្រីនេះផងដែរបាទបន្ទាប់អំពីខ្ញុំបកណាខ្ញុំបាទផ្សាយនៅសេចក្ដីជូនដំណឹងមួយបាទហើយបន្ទាប់មកក៏នឹងប្រគេននីតិដល់លោកម្ចាស់ដើម្បីសម្ដែងព្រះធម៌ជាបន្តរហូតដល់ម៉ោង 8:30 នាទីបាទហើយយើងនឹងបើកខ្សែទូរស័ព្ទបាទតាមដើម្បីឲ្យលោកតាលោកយាយខលចូលមកសាកសួរនៅសំណួរបាទដែលតាក់ទងទៅក្នុងព្រះពុទ្ធសាសនាបាទជាពិសេសហ្នឹងគឺជីវិតប្រចាំថ្ងៃនឹងតែម្ដងអញ្ចឹងជាបន្តទៀតខ្ញុំកណាក៏សូមឱកាសលោកម្ចាស់ដើម្បីបាទអាននៅសេចក្តីជូនដំណឹងគឺអំពីកម្មវិធីបុណ្យកឋិនទានសាមគ្គីបាទយើងខ្ញុំទាំងអស់គ្នាគណៈកម្មការអាចារ្យនិងពុទ្ធបរិស័ទបាទចិត្តឆ្ងាយទាំងអស់ដែលរស់នៅក្នុងទីក្រុង Lowell នេះក្តីឬក៏នៅទីក្រុងបាទផ្សេងផ្សេងទៀតដែលមានសទ្ធាជ្រះថ្លាបានស្រស់ស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមធ្វើបុណ្យធ្វើជាអង្គកឋិនទានមួយដង្ហែ
បាទទៅវេកេនដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងវត្តពលឺពុទ្ធចក្របាទនៅក្នុងទីក្រុងលូវើរដ្ឋម៉ាសាជូសេតយើងនេះបាទដើម្បីអនុគ្រោះដល់ព្រះសង្ឃបានក្រាលគ្រងនិងបានទទួលនៅអានិសង្ឃ5ប្រការបាទកម្មវិធីបុណ្យគឺនឹងប្រពធ្វើនៅក្នុងវត្តពលឺពុទ្ធចក្របាទនៅថ្ងៃសៅរ៍10រោចខែអស្សុជឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2018ម៉ោង5ល្ងាចជួបជុំពុទ្ធបរិស័ទនិងញាតិមិត្តជិតឆ្ងាយទាំងអស់ហើយនឹងម៉ោង6ល្ងាចនមស្ការប្រតនត្រៃសមាទានសិលចម្រើនព្រះបរិត្តនិងសម្ដែងបទទេសនានៅថ្ងៃអាទិត្យបាទត្រូវនឹងថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2018ម៉ោង7ព្រឹកបាទប្រគេនជគូដល់ព្រះសង្ឃម៉ោង9ព្រឹកជួបជុំពុទ្ធបរិស័ទនិងញាតិមិត្តជិតឆ្ងាយទាំងអស់ម៉ោង10ព្រឹកនៃមស្សការប្រតនត្រៃសមាទានសិលដាក់បាតវេផតប្រគេនព្រះសង្ឃបាទដល់ម៉ោង1រសៀលបាទដង្ហែអង្គធិនប្រតិសិន3ជុំសាលាធម្មសភាបាទ ប្រកាសលទ្ធផលវេអង្គធិនប្រគេនដល់ព្រះសង្ឃឧទ្ទិសកុសលជូនដល់បុព្វការីជនបាទជាកិច្ចបញ្ចប់កម្មវិធីបុណ្យបាទអាស្រ័យហេតុនេះក៏យើងខ្ញុំបាទជាគណៈកម្មការលោកអាចារ្យបាទដូនជីបាទក៏សូមគោរពអញ្ជើញដល់លោកតាលោកយាយបាទដែលជាពុទ្ធបរិស័ទបាទអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យអង្គធិនទានសាមគ្គីនេះឲ្យបានច្រើនកកកបាទដើម្បីអនុមោទនាយកមគ្គផលបាទជាមួយយើងខ្ញុំបាទតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនបាទហើយខ្ញុំបាទក៏សូមបាទជម្រាបជូនផងដែរបាទសូមលោកតាលោកយាយដែលបានត្រៀមបាទសូមឲ្យត្រៀមបាទលក្ខណៈដូចជាមានត្រូវការត្រៃបាទមានស្បង់ស្បៃត្រៃជីវោហ្នឹងបាទក៏សូមត្រៀមហើយបើសិនជាត្រូវការជើងពៀនបាទបើសិនជាត្រូវការជើងពៀនក៏សូមអញ្ជើញបាទទៅបាទនឹងវត្តទៅហើយតម្រិះតំណងជាមួយលោកតាចាលើកលោកយាយដើម្បីសួររោជើងពៀនដើម្បីដាក់នៅត្រៃបាទដើម្បីដាក់នៅត្រៃហើយម្យ៉ាងវិញទៀតប្រសិនបើលោកតាលោកយាយបាទមិនទាន់បានជាវត្រៃបាទត្រៃតូចឬក៏ត្រៃធំបាទហើយបើសិនជាត្រូវការជាវបាទក៏អាចតម្រិះតំណងខ្ញុំបាទតល់នឹងទៅបានក៏បានបាទខ្ញុំបាទនឹងជួយរកបាទហើយម្យ៉ាងមួយទៀតបើសិនមានសំណួរឬក៏អាបញ្ហាដែលតាក់ទងទៅក្នុងបុណ្យកឋិនទាននៅខាងមុខនេះបាទនៅថ្ងៃទី3បាទនៅថ្ងៃទី3ថ្ងៃទី4បាទខែវិច្ឆិកាយើងខាងមុខនេះបាទក៏សូមបាទទូរស័ព្ទចូលមកដើម្បីសាកសួរដល់លោកម្ចាស់ដើម្បីបកស្រាយជូនផងក៏បានដែរបាទហើយម្យ៉ាងមួយទៀតក៏មានសំណួរអីបាទក៏សូមអញ្ជើញកត់ទុកដើម្បីដល់ពេលម៉ោង 8:30 នាទីហ្នឹងបាទអាចទូរស័ព្ទចូលមកបាទអញ្ចឹងជាបន្តមកទៀតនេះខ្ញុំកណាប្រគេននាទីដល់លោកម្ចាស់ដើម្បីសម្ដែងបធម៌ជាបន្តកណាសម្រាប់ទានមុនផងជាបឋមខ្ញុំកណាសូមនមស្ការចំពោះណាជុំ3នៃ
្រៃរតណាដែលជារតនៈដល់ដងដំពងខ្ពស់លើលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការចំពោះកណាគុណចាស់ដែលជាព្រះសង្ឃណារបស់ដែលជាសាវករបស់ព្រះដ៏មានពភាកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមចម្រើនពរដល់លោកសពពិឆ័យព្រមទាំងសហការីខាងក្រៅណាដែលជាអ្នកជួយខ្លះខ្នែងផ្នែកធម្មទានមានលោករួនសរេនលោកមៃបាននីបងប៊ុនឋាននិងលោកឈួមនីបងណាគឺជាអ្នកជួយផ្នែកខាងធម្មទានណាប្រគេនគណៈគុណចាស់ជូនដល់ញាតិញោមបងប្អូនពុទ្ធបរិស័ទរៀងរាល់ថ្ងៃពុទ្ធណាចាប់តាំងពីម៉ោង8រហូតដល់ម៉ោង9យប់ហ្នឹងហើយសូមចម្រើនពរដល់ញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់ក្នុងទីក្រុងឡូយើងហ្នឹងក៏ដូចជាណាទីកន្លែងផ្សេងផ្សេងដែលញាតិញោមកំពុងតែត្រង់ត្រាប់ស្ដាប់នៅពធណានទីស្វែងយល់ពុទ្ធសាសនាជាពិសេសគឺញាតិញោមដែលបានកំពុងស្ដាប់ក្នុងធីវីឬក៏ណាប្រព័ន្ធ Facebook ណា website បន្តផ្ទាល់នៅក្នុងប៉ុស្តិ៍ធីវីនទីស្វែងយល់ពុទ្ធសាសនាណាតាមពិតទៅគឺណាយើងទាំងអស់គ្នាណាខែនេះរដូវនេះគឺជារដូវបុណ្យកឋិនទានប៉ុណ្ណាណាវត្តនៅក្នុងទីក្រុងឡូយើងនឹងក៏បានធ្វើហើយខ្លះខ្លះមានវត្តត្រៃរតនារាមឬក៏វត្តសាមគ្គីបងដូច្នេះក្នុងអាទិត្យណាខាងមុខនេះណាថ្ងៃទី3និងថ្ងៃទី4ខែ16យើងហ្នឹងវត្តពន្លឺពុទ្ធចក្រណាដែលប្រសង់បានគង់ចាំព្រះវស្សាអស់3ខែណាក្នុងសីមាវត្តពន្លឺពុទ្ធចក្រហ្នឹងគឺត្រូវបានទទួលកឋិនណាក្នុងថ្ងៃខាងមុខហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទណាដោយលោកសុកវិឆ័យបានជ្រាបហើយបងណាណាបានជម្រាបជូនណានេះគឺសមាភិបណាគ្រាន់តែប្រកាសថ្ងៃកឋិននឹងទេមិនបានហៅញាតិញោមណាម្នាក់ដើម្បីចូលរួមបុណ្យកឋិននឹងទេព្រោះបុណ្យកឋិនទាននេះបើប្រសង់ណាទៅសុំបើទៅសុំផ្ទាល់ណាតែមកអាហ្នឹងគឺវាមានការខុសណាក្នុងព្រះវិន័យណានេះគឺសមាភិបមិនបានសុំញាតិញោមថាវត្តអត្តធិនអីទេគឺគ្រាន់តែថាប្រកាសថ្ងៃបុណ្យកឋិនទានហ្នឹងគឺនៅក្នុងថ្ងៃទី3ទី4ហ្នឹងឯងវត្តពលិពុទ្ធចៈហ្នឹងបង
ណាដូច្នេះគឺដូចលោកសុកវិឆ័យបានជម្រាបជូនអញ្ចឹងញាតិញោមមានសទ្ធាក៏អញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យហ្នឹងបងនឹងហើយដូច្នេះជាបន្តទៅក្នុងមីលីឱកាសនេះណាគឺជាកម្មវិធីមួយដែលយើងបន្តអំពីការអាននៅព័ត៌មានផ្សេងផ្សេងនៅក្នុងវត្តពលិពុទ្ធជាយើងឬក៏លោកទីវត្តអារាមផ្សេងផ្សេងហើយយើងនឹងបានស្ដាប់នៅប្រធមណារបស់ព្រះដ៏មានពុទ្ធាការស្ដាប់នៅព្រះធម៌នឹងគឺជារឿងសំខាន់ណាសម្រាប់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាប្រសំក៏លោកត្រូវការស្ដាប់នៅព្រះធម៌នេះដែរបងព្រោះទាំងប្រសំទាំងញាតិញោមជាកុហកគឺជាបុគ្គលមួយដែលមិនបានតន់សម្រេចនៅមគ្គផលណាមួយទេមានសោតាសកតិអនាគាឬក៏អរហត្តមគ្គអរហត្តផលហ្នឹងណាដូច្នេះយើងហៅថាបុគ្គលដែលកំពុងសិក្សាគឺជាសិក្ខបុគ្គលវានៅប្រខៃណាស្របណាបុគ្គលដែលត្រូវសិក្សាហ្នឹងគឺចំពោះណាយើងជាពុទ្ធជនហ្នឹងក៏ត្រូវតែមានការសិក្សាឲ្យណាស់ណាណាសិក្សាឲ្យណាស់ជាងព្រះអរិយបុគ្គលខ្លះខ្លះដូចជាសោតាសកតិអនាគាណាឬក៏ព្រះអរហត្តមគ្គឯហ្នឹងបងណាយើងពុទ្ធជនយើងត្រូវសិក្សាឲ្យណាស់ពីព្រោះអីពីព្រោះព្រះអរិយបុគ្គលលោកលះបង់កិលេសអស់ជាលំដាប់ជាលំដាប់ហើយណាដូចសោតាអីគឺ7ជាតិលោកទៀងតែបរិនិព្វានសកតិអនាគាអីចឹងទៅកិលេសនឹងរឹតតែស្រាលនឹងទៅទៀតជាងណាសោតាអីហ្នឹងបងណាសូម្បីតែលោកនៅសិក្សាគឺលោកសិក្សាតាមលំដាប់ណានៃកិលេសដែលលោកត្រូវលះបង់ជាបន្តបន្ទាប់ដោយអំណាចនៃណាការប្រព្រឹត្តទៅនៅក្នុងណាអរិយមគ្គណាចម្រើនអរិយមគ្គឬក៏ចម្រើននៅវិបស្សនាហ្នឹងណាក៏ប៉ុន្តែចំពោះពុទ្ធជនយើងគឺត្រូវសិក្សាឲ្យច្រើនណាឲ្យច្រើនពីព្រោះយើងជាពុទ្ធជនគឺកិលេសណាទាំង1500កិលេសដោយពឹកស្ដាហ្នឹងឬក៏បាបអកុសលចិត្តណាទាំង12ដួងហ្នឹងយើងក៏មិនទាន់លះបង់នៅកិលេសណាមួយទេណាទោសៈនឹងនៅទាំង2ដួងលោភៈនឹង8ដួងក៏មិនទាន់លះបង់ណាមួយមោហៈ2ដួងនឹងក៏នៅណាពេញទាំង12នឹងឯងដែលជាអកុសលចិត្តណា
ដែលនាំឲ្យយើងប្រព្រឹត្តអាក្រក់តាមផ្លូវកាយតាមផ្លូវវិជានិងតាមផ្លូវចិត្តនឹងអញ្ចឹងសភាពនៃបាបអកុសលទាំងអស់ហ្នឹងកាលណាយើងមិនបានស្ដាប់ធម៌អប់រំកាយអប់រំវិជាអប់រំចិត្តនឹងទេវាតែងតែមានការឆ្កួតឆ្កងណាតាមផ្លូវកាយវិជាចិត្តនឹងណានឹងញាតិញោមពុទ្ធបរិស័ទជ្រាបឲ្យបាបអកុសលប្រព្រឹត្តតាមផ្លូវកាយអាក្រក់អាក្រក់នឹងមានអីខ្លះមានការសម្លាប់ណាសត្វរហូតដល់សម្លាប់មនុស្សណាសពគ្រប់ប្រការអាហ្នឹងគឺជាបាបគ្រប់គ្រៀតដែលប្រព្រឹត្តទៅតាមផ្លូវកាយហ្នឹងហើយបាបតាមវាចាកើតជាការនិយាយញុះញង់អ្នកដទៃបំបែកបំបាក់អ្នកដទៃនិយាយឲ្យអ្នកដទៃហ្នឹងឈឺចិត្តស្អិតទ្រូងរសារយើងនិយាយពាក្យកុហកនិយាយពាក្យក្រក់ក្រក់សពគ្រប់ប្រការហ្នឹងគឺវាជាបាបដែលប្រព្រឹត្តតាមផ្លូវវាចានឹងឯងហើយតាមផ្លូវចិត្តហ្នឹងគឺចង់ឲ្យអ្នកដទៃហ្នឹងដល់នៅសេចក្តីវិនាសណាបតិខៈផ្នែកឋានៈជាមួយអ្នកដទៃណាសពគ្រប់ប្រការបងណានឹងអញ្ចឹងណាដែលការប្រព្រឹត្តតាមកាយតាមវិជ្ជាតាមចិត្តអាក្រក់អាក្រក់ហ្នឹងវាអាស្រ័យបាបដែលយើងមិនទាន់លះបង់កិលេសដែលនៅដេកត្រាំក្នុងសន្តានចិត្តយើងនឹងឯងនឹងកាលណាបើវាកើតឡើងអញ្ចឹងបើវានៅអញ្ចឹងហើយបើយើងមិនបានស្ដាប់ពធអប់រំទូមានចិត្តទេតែយើងអាចលះបង់វាបានហើយអត់ណាអត់ទេបងអត់ទេវាមិនដែលការលះបង់កាយទុច្ចរិតវិជ័យទុច្ចរិតមនោទុច្ចរិតហ្នឹងដោយការមិនបានសិក្សារៀនសូត្រស្ដាប់នៅព្រះធម៌នោះគឺអត់ទេណាដូច្នេះគឺផ្ដើមពីការស្ដាប់ណាស្ដាប់ព្រះធម៌អានបត្រៃបេដកណាស្ដាប់ទៅធម៌ណាធម្មាចារ្យលោកគ្រូណាដែលសំដែងទៅតាមណាផ្លូវរបស់ព្រះដ៏មានពភៈក្នុងបត្រៃបេដកនឹងញោមញោមស្ដាប់ទៅបងស្ដាប់ទៅណាព្យាយាមស្ដាប់រឿយរឿយណារឿយរឿយក្នុងសន្តានចិត្តនឹងរហូតដល់បញ្ញានឹងកើតឡើងឃើញទោសណាឃើញទោសបាបអកុសលធម៌នឹងដូចជាការប្រព្រឹត្តអាក្រក់តាមកាយតាមវិជ្ជាតាមចិត្តនឹងណាដែលបុគ្គលម្នាក់ម្នាក់កើតឡើងនឹងតើវាបានប្រយោជន៍អីមកបច្ចុប្បន្នហ្នឹងហ្នឹងហ្នឹងពិចារណាយ៉ាងបានប្រយោជន៍អីមកកើតពីការខឹងក្រោធគ្នាសម្លាប់គ្នានិយាយញុះញង់គ្នានិយាយបញ្ឈឺចិត្តគ្នាចង់ឲ្យអ្នកដទៃវិនិច្ឆ័យនឹងបានប្រយោជន៍អីមកយើងហ្នឹងហ្នឹងបញ្ញាដែលកើតឡើងនឹងឃើញអញ្ចឹងឃើញថាការប្រព្រឹត្តអាក្រក់ទាំងអស់ហ្នឹងវាអត់បានជាប្រយោជន៍ហើយវានាំមកនៅការកង្វល់តាមផ្លូវចិត្តណាធ្វើឲ្យចិត្តហ្នឹងវាអត់ស្ងប់
ណាកាលណាបើចិត្តមិនស្ងប់នឹងអត់បានសេចក្តីសុខទេបងអត់បានសេចក្តីសុខទេបច្ចុប្បន្ននឹងនេះគឺរឿងទោសនៃបាបអកុសលធម៌ហ្នឹងវាមានការប្រព្រឹត្តទៅអញ្ចឹងណានឹងកាលណាបើយើងមិនលះបង់វាមកជីវិតហ្នឹងរកសេចក្តីសុខតាមផ្លូវចិត្តសម្រាប់ខ្លួនឯងហ្នឹងវាអត់ឃើញណារហូតដល់យើងលះលោកនេះទៅកាន់លោកខាងមុខចិត្តញោមពិចារណាមើលទោសរបស់លោភៈហ្នឹងនាំសត្វទៅណាទៅកន្លែងណាបងណានាំសត្វទៅកាន់កំណើតប្រេតហើយអាទោសការខឹងក្រោនក្នុងចិត្តដុតចិត្តឲ្យក្តៅណាសម្លាប់អ្នកដតីបៀតបៀនអ្នកដតីវាយដំអ្នកដតីនឹងនាំសត្វទៅណាណានាំសត្វទៅកាន់នរកណាបងណានាំសត្វទៅកាន់នរកហើយមោហការវង្វេងមិនដឹងគុណបុណ្យមិនដឹងគុណកុសលនាំមកនៅសេចក្តីសុខមិនដឹងគុណមេត្តាបិតាមិនដឹងគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃហ្នឹងណានាំសត្វទៅណាបងនាំសត្វទៅកើតជាកំណើតណាសត្វដេរិឆានអញ្ចឹងទៅណាហ្នឹងញាតិញោមពុទ្ធបរិស័ទពិចារណាមើលរឿងបាបរឿងអកុសលហ្នឹងវាកើតឡើងតាមផ្លូវចិត្តយើងហ្នឹងវាអត់ឲ្យយើងបានសុខបានចម្រើនក្នុងបច្ចុប្បន្នហ្នឹងទេអត់មានអត់មានបានសេចក្តីចម្រើនដោយសារអកុសលទាំងអស់ហ្នឹងទេបងណាហើយរហូតដល់យើងលះលោកនេះទៅកាន់លោកខាងមុខក៏អត់បានប្រយោជន៍អីទៀតអញ្ចឹងបញ្ញាដែលកើតអំពីការស្ដាប់ព្រះធម៌នឹងឃើញទោសអំពីបាបអកុសលនឹងទាំងបច្ចុប្បន្នទាំងអនាគតជាតិបន្ទាប់ពីការលះលោកលោកនេះទៅកាន់លោកខាងមុខចឹងទៅយើងណាលះបង់បានហើយបងលះបង់បានហើយព្រោះដោយអំណាចការឃើញទោសបាបអកុសលទាំងអស់នឹងវាអត់បានជាប្រយោជន៍ណាម្ល៉េះឲ្យដាក់មកវិញនៅណាមេតាដាក់មកវិញនូវករុណាអណិតអសូរដល់អ្នកដតីសពគ្រប់ប្រការចឹងទៅណាមិនថាលិភរិយាស្វាមីកូនប្រុសស្រីអ្នកដតីអីអីហ្នឹងគឺថាស្រឡាញ់នៅសេចក្តីសុខស្រឡាញ់នៅសេចក្តីល្អគ្រប់គ្រប់គ្នានឹងឯងអញ្ចឹងអាត្មាអញហ្នឹងក៏ស្រឡាញ់សេចក្តីសុខស្រឡាញ់សេចក្តីល្អអញ្ចឹងមិនគួរអីដើម្បីបៀតបៀនអ្នកដតីដើម្បីឲ្យអ្នកដតីបានសេចក្តីទុកទេព្រោះថាសត្វលោកនឹងចង់បាននូវសេចក្តីសុខនេះរឿងបញ្ញាដែលកើតមកពីការស្ដាប់ព្រះធម៌រៀនសូត្រព្រះធម៌ហ្នឹងគឺរមែងលះបង់នៅបាបលះបង់នៅអកុសលប្រព្រឹត្តធ្វើនូវសេចក្តីល្អហ្នឹងឲ្យច្រើនតាំងជីវិតដែលនៅសល់ហ្នឹងរលះបងជីវិតនេះទៅពេលណាហើយជីវិតនឹងអស់បានប្រព្រឹត្តធ្វើនៅសេចក្តីល្អអស់បានប្រព្រឹត្តនៅអំពើជាប្រយោជន៍ហើយបងហ្នឹងជីវិតដែលនៅរស់នឹងខំប្រឹងប្រព្រឹត្តនៅបុណ្យកុសលអំពើល្អផ្សេងផ្សេងដើម្បីជាប្រយោជន៍សម្រាប់ខ្លួនឯងដែលជាអ្នកប្រព្រឹត្តអ្នកធ្វើហ្នឹងហើយនាំមកនៅសេចក្តីសុខដល់អ្នកដទៃនឹងទៀតណានេះគឺរឿងការស្ដាប់ព្រះធម៌យល់នឹងគឺអញ្ចឹងបងដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងអស់បង
ណាយើងទាំងអស់គ្នាចង់បាននូវសេចក្តីសុខយើងត្រូវព្យាយាមដាប់ពធអប់រំកាយអប់រំវិជ្ជាអប់រំចិត្តណាដើម្បីឲ្យកាយវិជ្ជាចិត្តនឹងប្រព្រឹត្តទៅក្នុងអំពើល្អដែលជាបុណ្យជាកុសលដើម្បីបានជាទីពឹងសម្រាប់ខ្លួនយើងនិងទីពឹងសម្រាប់អ្នកដទៃបាទណានេះគឺខ្ញុំកណាសុភាពណាលើកឡើងនៅបញ្ហាអាបធរដែលជាធម្មីកថាដំបូងរបស់ខ្ញុំកណាសុភាពណាដើម្បីកើតជាបុណ្យជាកុសលសម្រាប់ខ្លួនឯងផងនិងកណាគុណម្ចាស់គ្រប់ព្រះអង្គផងហើយជាពិសេសសម្រាប់ញោមញោមដែលជាអ្នកនៅគ្រប់គ្រងផ្ទះណាមិនសូវបានឱកាសបើកណានៅកម្ពីបត្រៃបេដកអីដូចជាប្រសងដែលណាបួសក្នុងពុទ្ធសាសនាទេដោយអំណាចការរវល់ណាក្នុងការគ្រប់គ្រងផ្ទះណារវល់ក្នុងភរិយាស្វាមីកូនប្រុសស្រីស្វែងរកទ្រព្យសម្បត្តិអីអីហ្នឹងគឺណាព្រលឹមចេញព្រលប់ចូលព្រលឹមចេញព្រលប់ចូលហើយក៏ណាដូច្នេះអាពេលដែលបើកកូពីបត្រៃបីដកហ្នឹងណាมันងាយទេបងអញ្ចឹងបានឱកាសស្ដាប់ពធខ្លះខ្លះអញ្ចឹងទៅណាអាចចម្រើនជាបុណ្យចម្រើនជាកុសលទៅបានបងដូច្នេះជាបន្តទៅខ្ញុំកណាសមភាពនឹងបានបើកនៅកម្មវិធីសន្ទនានុពធណាជាបន្តទៅទៀតណាជាមួយនឹងលោកសុកវិឆ័យបងណាណាណាសន្ទនាពីលើកមុនហ្នឹងលើកពីបញ្ហារបស់អលវកយៈដែលលោកបានណាទូសួរព្រះដ៏មានពភៈណាជាយៈបងណាទូសួរព្រះដ៏មានពភៈថាសត្វឆ្លងលងបានដោយសារអ្វីណាបងបានព្រះដ៏មានពភៈសំដែងថាសត្វឆ្លងលងបានដោយសារសទ្ធាណាដោយសារសទ្ធាញោមបងហើយមួយទៀតគឺណាលោកទ្រង់ត្រាស់សំដែងថាណាឆ្លាតឆ្លងនៅសមុទ្របានដោយសារអ្វីគឺដោយសារសេចក្តីមិនប្រមាទណាអបមាទេនអនវੰងណាសត្វឆ្លងណាហឹងបងចឹងសត្វឆ្លងសមុទ្រសង្សារវត្តដោយសេចក្តីមិនប្រមាទណាឆ្លងលងកាមោខៈភវោខៈទិដ្ឋោខៈនឹងដោយសទ្ធាហើយជាបន្តទៅគឺសន្តានានៅក្នុងបាទពគាថាមួយទៀតដែលយៈនឹងបានសួរពុទ្ធថាកថាងសុទុក្ខមច្ចេតិសត្វឆ្លងសេចក្តីទុកបាននឹងដោយសារអ្វីសត្វឆ្លងសេចក្តីទុកហ្នឹងញោមណាដោយសារអ្វីបានព្រះដ៏មានពភៈព្រះអង្គសម្ដែងមកថា
វិរយេណទុក្កមច្ចេតិទុក្កមច្ចេតិសត្វស្លងសេចក្តីទុកបានដោយសារការព្យាយាមឬក៏សេចក្តីព្យាយាមណាអញ្ចឹងគឺក្នុងសេចក្តីនេះញាតិញោមបងប្អូនពុទ្ធបរិស័ទណាបានជ្រាបអំពីសេចក្តីទុកហើយបងណាសេចក្តីទុកនេះបើយើងនិយាយទៅនៅក្នុងអរិយសច្ច4ជាទុក្ខសច្ចណាជាទុក្ខសច្ចជារបស់ពិតដែលប្រព្រឹត្តទៅគ្រប់សពសត្វទាំងអស់ណាទុកតាមផ្លូវកាយដោយសាររោគដោយសារអ្នកដតីបៀតបៀនវាដំច្រំធៈឬក៏ទុកទៅតាមផ្លូវចិត្តកើតអំពីលោភៈទោសៈមោហៈហ្នឹងគឺជាសេចក្តីទុកដែលប្រព្រឹត្តទៅនៅក្នុងសពសត្វទាំងអស់នឹងឯងបងណានឹងរឿងសេចក្តីទុកនឹងណាអ្នកណាក៏មានដែរវាលែងតែព្រះអរិយបុគ្គលទេបងណាណាដែលលោកមានសេចក្តីទុកជាធម្មតាក៏ប៉ុន្តែលោកមិនប្រកាន់នៅសេចក្តីទុកនឹងថាជាខ្លួនរបស់លោកលោកអត់សៅមកណាលោកអត់ណាសៅមកចិត្តដោយសារសេចក្តីទុកទាំងអស់ហ្នឹងណាបៀតបៀនផ្លូវកាយផ្លូវចិត្តអីទេព្រោះបើទុកផ្លូវចិត្តវាអត់មានបងណាហ្នឹងក៏ប៉ុន្តែចំពោះពុទ្ធជនយើងមានសេចក្តីទុកនឹងច្រើនសម្បើមមែនតែនបងណាទុកដោយសារការព្រាត់ប្រាសនៅបុគ្គលជាទីស្រឡាញ់ពេញចិត្តនឹងទោះបីជាព្រាត់រស់នឹងក៏ຕົកព្រាត់ស្លាប់នឹងក៏ຕົកព្រាត់រស់នឹងព្រាត់យ៉ាងម៉េចដែលຕົកលើជាភរិយាស្វាមីណាដែលស្រឡាញ់គ្នាណាធ្លាប់មានសេចក្តីសុខជាមួយគ្នាអញ្ចឹងទៅណាដល់ឥឡូវក្រោយមកមានការបែកបាក់គ្នាអញ្ចឹងទៅភរិយាក៏ຕົកទៅតាមភរិយាអញ្ចឹងទៅក៏ប្តីនឹងក៏ຕົកទៅតាមប្តីអញ្ចឹងទៅកូននឹងក៏ຕົកទៅតាមកូនអញ្ចឹងទៅអាហ្នឹងរឿងការព្រាត់ប្រាសនៅបុគ្គលដែលជាទីស្រឡាញ់ហ្នឹងគឺសំបីតែមានការព្រាត់រស់ហ្នឹងគឺសត្វលោកតែងតែមានសេចក្តីຕົកទៅតាមផ្លូវចិត្តនឹងច្រើនណងហើយព្រាត់ស្លាប់នឹងណាកំពុងស្រឡាញ់ម្ដាយស្រឡាញ់ឪពុកស្រឡាញ់ភរិយាស្វាមីកូនប្រុសស្រីទ្រព្យសម្បត្តិអីអីសពគ្រប់ប្រការដែលជារបស់ឥតវិញ្ញាណនឹងក៏មានសេចក្តីទុកដែរបងណាក៏មានសេចក្តីទុកនឹងដែរអញ្ចឹងញាតិញោមពុទ្ធបរិស័ទនឹងជ្រាបឲ្យជ្រាបថាម៉េចយល់ថាសេចក្តីទុកនឹងតែងតែមានគ្រប់គ្រប់គ្នាអញ្ចឹង
មានទុកតាមផ្លូវកាយទុកតាមផ្លូវចិត្តទុកដែលកើតពីការព្រាត់ប្រាសបុគ្គលដែលជាទីស្រឡាញ់ទោះបីជាព្រាត់រស់នឹងក៏ទុកព្រាត់ស្លាប់នឹងក៏ទុកនឹងទៅទៀតណាហ្នឹងក៏ប៉ុន្តែព្រះអង្គសម្លែងមកថាសេចក្តីទុកទាំងអស់ហ្នឹងគឺលះបង់បានដោយសេចក្តីព្យាយាមណាសេចក្តីព្យាយាមបងណាវិរិយេនទុកកម្មចេតិសេចក្តីព្យាយាមណាហ្នឹងគឺយើងអាចលះបង់នូវសេចក្តីទុកបានអញ្ចឹងក្នុងទីនេះដើម្បីបានធម៌សុបាយសូមអញ្ជើញលោកសុខវិឆ័យណាជួយចូលរួមក្នុងកម្មវិធីសន្ទនាហ្នឹងរឿងលះបង់នូវសេចក្តីទុកហ្នឹងតែលះបង់នឹងយ៉ាងម៉េចខ្លះនៅពេលដែលសេចក្តីទុកកើតឡើងក្នុងជីវិតណារបស់ខ្លួនផ្ទាល់ហ្នឹងណាសុខឆៃផ្ទាល់ហ្នឹងវាមិនមែនថាអត់ទុកទេមានភរិយាទុកព្រោះភរិយាហើយមានកូនទុកព្រោះកូនហើយអញ្ចឹងសូមអញ្ជើញមើលតើព្យាយាមដើម្បីលះបង់នៅសេចក្តីទុកនឹងបានយ៉ាងម៉េចខ្លះណាដើម្បីប្រគេនជាអាយុបលឬក៏ជូនជាយុបលដល់ញាតិញោមបងប្អូនពុទ្ធបរិស័ទនឹងបានការស្ដាប់ណាដើម្បីជាបទពិសោធន៍ណាដោះស្រាយក្នុងបញ្ហាសេចក្តីទុកនឹងឯងបាទសូមអញ្ជើញគណៈសាធុសាធុចឹងខ្ញុំកំពុងសុំឱកាសបន្តិចបាទកាលពីដើមអត់បានតន់បានផ្សាយនៅកម្មវិធីប៉ុនមួយនេះបាទគណៈគេទំញោមឲ្យបាទនេះជាកម្មវិធីប៉ុនផ្កាប្រសាមគ្គីបាទយើងខ្ញុំជាពុទ្ធបរិស័ទបាទខ្មែរនៅក្នុងសហគមន៍ក្រុងឡូវែលរួមសហការជាមួយអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍបានមូលមតិគ្នាជាឯកច្ឆន្ទរៀបចំពិធីបុណ្យផ្កាប្រាក់សាមគ្គីមួយដើម្បីរៃបច្ច័យបាទជួយឧបត្ថម្ភជួនរងគ្រោះដោយជំងឺអេតបាទដែលក្រីក្របំផុតស្ថិតនៅក្នុងក្រុងស្រុកសង្កាស្រុកឯកភ្នំស្រុកបានណន់ស្រុកមោងឫស្សីស្រុកសំឡូតនិងក្រុងបាត់ដំបងចំនួន85គ្រួសារបាទត្រូវ85កំឡុង85លោក45អសរអត់ច្បាស់ណាដាក់ជ្រឿណា85គណៈប្រហែល85ដែលមានស្ថានភាពយ៉ាប់យ៉ឺនជាទីបំផុតនឹងត្រូវការជំនួយបាទទាំងរយៈពេលខ្លីនិងមធ្យមព្រមទាំងការជួយលើកទឹកចិត្តដល់បុគ្គលិកប្រចាំបាទនាយកដ្ឋានគំពីនិងអភិរក្សសំណង់បុរាណនៅខេត្តសៀមរាបទៀតផងអាស្រ័យហេតុដូចបានជម្រាបជូនខាងលើបាទយើងខ្ញុំទាំងអស់គ្នាមានកិត្តិយសនិងសូមអញ្ជើញពុទ្ធបរិស័ទបាទនៅក្នុងសហគមន៍ខ្មែរគ្រប់មជ្ឈដ្ឋានមកចូលរួមក្នុងកិច្ចប្ររពពិធីបុណ្យសាមគ្គីតាមកម្មវិធីដូចចែកជូនខាងក្រោមនេះបាទកម្មវិធីនឹងប្រព្រឹត្តធ្វើនៅក្នុងវត្តពលិពុទ្ធចៈនៅថ្ងៃសៅរ៍ទី3ខែវិច្ឆិកាឆ្នាំ2018បាទម៉ោង9ព្រឹកជួបជុំបាទក្រុមគ្រួសារនិងពុទ្ធបរិស័ទបាទជួបជុំពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ម៉ោង10ព្រឹកនៅមស្សការប្រតនត្រ័យនិង
និមន្តព្រះសង្ឃចម្រើនព្រះបរិត្តរាប់បាទនិងបាំងស្កូលឧទ្ទិសកុសលម៉ោង12ថ្ងៃត្រង់បាទភ្ញៀវពិសាភោជនាហារបាទជាកិច្ចបង្ហើយកម្មវិធីបុណ្យបាទហើយដូច្នេះសូមគ្រប់លោកគ្រប់សូមលោកអ្នកជាពុទ្ធបរពុទ្ធសាសនិកចិត្តឆ្ងាយមេត្តាអញ្ជើញមកចូលរួមបាទចាប់មគ្គផលជាកុសលនិងដើម្បីឧទ្ទិសជូនដល់វិញ្ញាណក្ខន្ធបុព្វការីជនទាំងឡាយក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីនេះឲ្យបានច្រើនកកបាទចំពោះព័ត៌មានបន្ថែមសូមទំនាក់ទំនងលោកបាទសក់គូវេតក្រេតបាទដែលមានទូរស័ព្ទ9786614 5219បាទនេះជាកម្មវិធីបុណ្យផ្កាប្រាក់នៅថ្ងៃសៅរ៍ទី3បាទនឹងគឺពេលព្រឹកទេបាទខ្ញុំបាទក៏សូមបញ្ជាក់កុំឲ្យច្រឡំបាទថាខ្ញុំថាជន់គ្នាជាមួយនឹងកម្មវិធីបុណ្យកឋិននៅក្នុងវត្តពលិបតិចៈនឹងបាទនេះកម្មវិធីបុណ្យផ្កាប្រាក់សម្រាប់យកប្រាក់នឹងទៅជួយឧបត្ថម្ភដល់បាទអ្នកជំងឺដែលមានជំងឺអេតបាទដែលនៅក្នុងខេត្តបាត់ដំបងតម្រងបាទដូច្នេះក៏សូមបាទគ្រប់អញ្ជើញបងប្អូនបាទតាវិជានឹងចូលរួមបាទឲ្យបានច្រើនកុសកលកណាអញ្ចឹងត្រឡប់ចូលមកក្នុងកម្មវិធីសន្ទនាពធរបាទនៅដែលលោកម្ចាស់បានលើកជាប្រធានបទពីសេចក្តីទុកការលះបង់ទុកគុណចាណាកណាតើយើងគួរលះបង់ទុកយ៉ាងណាណាហើយលោកចៅក៏បានសួរបញ្ជាក់អំពីខ្ញុំកណាផ្ទាល់ផងដែរបាទភាពជាគរាវះហ្នឹងគឺមានទុកណាមានទុកច្រើនជាងប្រសងណាណាថាអញ្ចឹងចាព្រោះឯប្រសងដូចថាខ្លួនតែមួយណាណាសម្រាប់ឯគរាវះបាទចាប់តាពេលមានក្រុមគ្រួសារមានកូនអីមកគឺចាប់ផ្ដើមបាទចាប់ផ្ដើមបង្កើតទុកហើយកណាបង្កើតទុកតាំងពីដំបងមកដូចថាមុនដំបងយើងមានក្រុមគ្រួសារយើងតែ2នាក់បាទមិនសូវប្រមាណទេប៉ុន្តែគ្រាន់តែមានការអានឹងជារឿងក្រុមគ្រួសារជារឿងជីវិតប្រចាំថ្ងៃបាទចង្កលមានការបាទប៉ះពាល់គ្នាដូចតែពាក្យសម្ដីអីបាទពេលហ្នឹងគឺខឹងគ្នាអានឹងគឺមានទុកណាមានទុកក្នុងចិត្តដូចក្តៅដូចថាអញ្ញាចំទៅគឺទាស់សម្ដីគ្នាគុណណាដោយគណៈតែងតែពិតគុណចាស់អញ្ចឹងថាមានគ្រួសារបបាណាអញ្ចឹងគុណថាចង់គុណចាស់ហ្នឹងណានៅជាប្រសងហ្នឹងល្អជាងគណាគណាហើយបញ្ហាទី1ហ្នឹងគឺដែលបបាគឺចម្រាប់ការរោគស៊ីដើម្បីចិញ្ចឹមក្រុមគ្រួសារហ្នឹងបែរយើងត្រូវគណៈគឺខិតខំធ្វើការហ្នឹងតែម្ដងគឺពលឹមឡើងត្រូវចេញបាទព្រឹកឡើងពលឹមឡើងហ្នឹងឬព្រឹកហ្នឹងចេញធ្វើការអញ្ចឹងទៅប្រលប់ឡើងចូលមកផ្ទះវិញហើយទុកផ្សេងផ្សេងទៀតគណៈដូចជាកូនឬក៏មានឬក៏ពួនមានជំងឺឬក៏មានអីហ្នឹងក៏សិតតែមានទុកដែរត្រូវដោះស្រាយតាមមានពេលខ្លះហ្នឹងក៏មិនដឹងថាដោះស្រាយមិនដែរបាទដូចតែ
ខ្ញុំកាលក៏មានការពិភាក្សាជាមួយលោកចាស់ដែរគណៈថាតើយើងគួរធ្វើម៉េចដូចថាដោយបញ្ហាវាចេះថាចង្ការវាមិនជាបញ្ហាឲ្យធំដុំទេគណៈរួចបញ្ហាដូចឆ្លោះទាស់តែងគ្នាអញ្ចឹងធម្មតារៀងខ្លាំងរៀងខ្លួនអញ្ចឹងណាណាពេលហ្នឹងក៏មានសក្តិទុកនៅក្នុងខ្លួនដែរណាគេការដោះស្រាយខ្លួនឯងមិនចាញ់ទេណាគឺគណៈអត់មិនដឹងថាគាត់ដោះស្រាយមិនដែរគុណយ៉ាងម៉េចឧបមាថាឆ្លោះគ្នាអញ្ចឹងណាណាអត់ត្រូវគ្នាឆ្លោះអីខ្ញុំដុំដល់លែងលះហើយបើគាត់តែប៉ះពីគ្នាអញ្ចឹងទៅវាអត់អន់ចិត្តគ្នាណាណាអាហ្នឹងវាຕົកមួយវាលំបាកអស់មិនអញ្ចឹងណាហើយធ្វើម៉េចទៅដើម្បីឲ្យត្រូវគ្នាវិញហើយចេះតែនៅយូរយូរត្រូវឯងក៏យ៉ាងម៉េចណាជុងកាលយើងត្រូវចំពោះបញ្ហាហ្នឹងវាតែពេលណាឆ្លោះគ្នាគឺត្រូវរៀងខ្លួនណាណាត្រូវរៀងខ្លួនប៉ុន្តែយើងត្រូវគិតពិចារណាមើលថាតើអ្វីដែលយើងធ្វើហ្នឹងវាត្រឹមត្រូវមែនឬក៏អត់អញ្ចឹងយើងត្រូវគណៈចេះសម្រួលគ្នាគណៈសម្រួលរបៀបមិនសម្រួលយើងនិយាយគ្នាទៅតើអូមកថាបើខ្ញុំគណៈខុសអញ្ចឹងអញ្ចឹងខ្ញុំគណៈខុសគណៈប្រាប់ថាគណៈខុសគណៈខុសហើយអញ្ចឹងថាក្រោយបើថាគណៈឃើញខុសប្រាប់ឲ្យត្រង់ត្រង់មកអញ្ចឹងណាគណៈមានអញ្ចឹងណារូលយ៉ាងណាកណាហើយក៏ត្រូវគ្នាទៅកណាហើយនៅពេលដែលមិនទាន់មិនទាន់ត្រូវគ្នាដល់ពេលត្រូវគ្នាហើយវាយ៉ាងម៉េចដែរមិនទាន់ត្រូវហើយណាត្រូវគ្នាហើយទោះបីជាងកាលនៅពេលដែលយើងមិនទាន់ត្រូវគ្នានឹងគឺថាដូចតាវាក្នុងចិត្តនឹងវាដូចជាក្នុងចិត្តវាដូចជាទុកលំបាកយ៉ាងម៉េចខ្លះកណាក្នុងចិត្តនឹងគឺវាថាពិបាកកណាបើនឹកឃើញទាំងអីបើនៅម្នាក់ឯងដូចស្រួលអញ្ចឹងដូចដល់គិតមកឃើញដល់គុណចាស់វិញហីគុណចាស់នេះស្រួលអត់មានអ្នកណាអត់ត្រូវពិបាកជាមួយមិនត្រូវមានទាស់សម្ដីជាមួយគេមកអង្គឯងអញ្ចឹងដូចស្រួលហ្មងកណាចង្កាគិតឃើញដល់អញ្ចឹងដែរគាត់ហើយចុះដល់ឃើញឃើញអញ្ចឹងអាចដោះស្រាយពេលនឹងធូរចិត្តអត់នៅពេលហ្នឹងវាអាចធូរបានថាប្រយគ្រាន់តែគិតថាយទៅជាគុណចាស់វិញដូចស្រួលជាងប៉ុន្តែมันទាន់ជាធូរណាស់ណាពីព្រោះរឿងវាមិនទាន់យើងដោះស្រាយហើយកណាតើតែយើងរឿងនឹងដោះស្រាយស្រួលសម្រួលគ្នាអញ្ចឹងទៅន័យថាឲ្យថាតើតែត្រឹមតើតែដោះស្រាយសម្រួលគ្នារួចបានវាធូរមកវិញកណាអាហ្នឹងអាតើដោះស្រាយពុកមកតឹងកណាតឹងដល់ពេលអញ្ចឹងចេះគិតឃើញនេះគុណចាស់ស្រួលនៅពេលគុណចាស់មើលមកខាងរះវះវិញគេមានគ្នាស្រួលរបស់គេណាឥឡូវកណាក៏ចង់ឆ្ងល់ដែរគុណចាស់តើមួយណាស្រួលពិតប្រកបណាគុណវាប្រកបជានៅម្នាក់ឯងស្រួលណាតែมันជាពិបាកចិត្តអីច្រើនណាហ្នឹងហើយមិនសូវខ្វល់ខ្វាយចាំដូចលោកសុកឆៃឯងនិយាយមានប្រពន្ធមានកូនមានអីណាគណាអាហ្នឹងគឺប្រពុទ្ធឯការបស់ប្រពុទ្ធហ្នឹងក៏ព្រះអង្គសំដែងដែរគឺថាជីវិត
នឹងព្រៀបដូចជាកងដៃដែលយើងត្រូវពាក់អញ្ចឹងបើកងតែមួយវាអត់មានតកិច្ចគ្នាទេចានក្នុងរាវអញ្ចឹងដែរកាលណាបើយើងកាប់ចានតែមួយវាអត់មានតកិច្ចគ្នាឬក្រិកក្រោអីទេណាយ៉ាងណាមិញគឺការរស់នៅនឹងក៏ដូចគ្នាដែរព្រះអង្គសម្ដែងថាជីវិតរបស់ព្រះសង្ឃប្រៀបដូចជាកងដៃមួយប្រៀបដូចជាចានក្នុងរាវដែលមានតែមួយណាវាអត់មានតកិច្ចគ្នាប៉ះគ្នាទេណាក៏ប៉ុន្តែសម្រាប់មនុស្សដែលរស់នៅជាមួយគ្នាមិនភរិយាស្វាមីសម្ដៅលើមនុស្សផ្សេងផ្សេងណានឹងបើដែលរស់នៅជាមួយគ្នាហ្នឹងចាប់តែពី2អ្នក3អ្នក4អ្នកឡើងទៅវាដូចជាកងដៃដូចជានៅនៅរាវអញ្ចឹងវាតែងទៅប៉ះគាត់ទៅប៉ះតិចឬក៏ប៉ះច្រើនប៉ុណ្ណឹងឯងណាហ្នឹងជាពិសេសគឺជីវិតភរិយាស្វាមីនឹងឯងដែលនៅជុំគ្នាញឹកញាប់ញាប់ញាប់ស្រឡាញ់នឹងក៏ច្រើនប៉ះពាល់គ្នាពីគ្នាអញ្ចឹងទៅតែពាក្យសម្ដីសេចក្ដីទុកនឹងក៏វាច្រើនទៅតាមនឹងអញ្ចឹងទៅនឹងក៏ប៉ុន្តែគ្រាន់តែថាទោះបីជាយើងមានសេចក្ដីទុកក្នុងក្រុមគ្រួសារជាមួយនឹងគ្រួសារយើងនឹងក៏ដោយឬក៏យើងមានសេចក្ដីទុកជាមួយនឹងអ្នកដតីណាដែលយើងត្រូវមានការប៉ះពាលគ្នានឹងក៏ដោយយល់ទេចឹងណាដូច្នេះយើងត្រូវប្រើបញ្ញាណាណាព្យាយាមវិរិយៈវិរិយេនទុក្ខមច្ចេតិប្រើបញ្ញាព្យាយាមដើម្បីដោះស្រាយនូវសេចក្តីទុក្ខទាំងអស់ហ្នឹងណាព្យាយាមដោយលោកសុកវិឆ័យនិយាយមកអញ្ចឹងរឿងទាស់គ្នាជាមួយនឹងប្រពន្ធហ្នឹងគឺនៅពេលដែលកំពុងទាស់គ្នាឬក៏ទាស់គ្នាហើយមិនទាន់ត្រូវគ្នាវាលំបាកដូចបោសដែលមិនទាន់ធ្លាយមុខហ្នឹងវាចុកវាពើតវាឈឺវាផ្សាយ៉ាងណាផ្លូវចិត្តកាលណាបើកំពុងតែឆ្លោះគ្នាហើយថ្មីថ្មីហ្នឹងវាចុកពើតផ្សាដូចបោសដែលកំពុងរមុខធ្លាយអញ្ចឹងណាហ្នឹងអញ្ចឹងយើងត្រូវរកវិធីសម្របសម្រួលគ្នាណាវិធីសម្របសម្រួលគ្នាហ្នឹងមិនមែនកំពុងវងវាំងវងវាំងហ្នឹងយើងសម្របសម្រួលគ្នាហ្នឹងគឺយើងរកមិនទាន់ឃើញទេកំពុងតែពេលហ្នឹងភ្លើងវាកំពុងឆេះណាគ្នាភ្លើងហ្នឹងគឺភ្លើងទោសៈណាអញ្ចឹងយុវិធីដែលយើងត្រូវគិតឲ្យឆ្ងាយក៏យើងគិតឆ្ងាយសិនទៅបើយើងទុកពាក្យសម្ដីមិនបានបើថានៅចិត្តហ្នឹងទុកកុំតណាកុំតគ្នាសងំណាយូកាខ្លះគេថាទៅសងំហ្នឹងគេថាឌឺទៀតអត់តណាហ្នឹងហើយសងំសិនណាឌឺមិនក៏ឌឺអញ្ចឹងទៅដើរទៅនេះទៅនោះឲ្យវារំសាយនៅកំហឹងរៀងរៀងខ្លួនសិនអានោះសូមមានរវិធីដោះស្រាយប្រើរយៈពេលកន្លះម៉ោងមួយម៉ោងឬក៏មួយថ្ងៃពីរបីថ្ងៃលោកសុខវិឆ័យហ្នឹងមួយអាទិត្យ
ណាបាទទឹកអីយ៉ាងទៅហ្នឹងបាទទឹកអីយ៉ាងទៅក៏ហ្នឹងយ៉ាងយូរកុំឲ្យពោះពីមួយទឹកណាតែពោះពីមួយទឹកខ្លាចគីឡូវារត់ទៅណេះទៅនោះបាទហ្នឹងរត់តែខ្លាំងវាដែរអញ្ចឹងហ្នឹងហើយអញ្ចឹងយើងប្រើរយៈពេលណាអា2 3ថ្ងៃអីយ៉ាងទៅយើងសម្របសម្រួលគ្នាទៅណាដែរកើតជាបញ្ហាហ្នឹងកើតមកពីអ្នកណាមុនណាអ្នកណាមុនដែលនាំឲ្យកើតនៅបញ្ហាហ្នឹងប្តីឬក៏ប្រពន្ធហ្នឹងយើងពិភាក្សាគ្នាអញ្ចឹងបើសិនណាជារកនៅការដែលកើតបញ្ហាពីអ្នកណាមុនហើយនិយាយមុនហើយយើងឲ្យឃើញទោសកំហុសរៀងរៀងខ្លួនឧបមាតែប្តីនិយាយខុសអញ្ចឹងលោកសុកសុកឆៃទៅខ្ញុំនិយាយខុសឧបមាតែប្រពន្ធនិយាយខុសអញ្ចឹងគឺអូខ្ញុំនិយាយខុសហើយខ្ញុំនាំរឿងហ្នឹងវាខុសខុសរឿងហ្នឹងណាណាវាមិនត្រូវសាច់រឿងអញ្ចឹងកាលណាបើដឹងទោសកំហុសសារភាពទោសកំហុសសុំទោសគ្នាទៅវិញទៅមកអញ្ចឹងទៅដូច្នេះអាភាពតានតឹងដែលកើតអំពីការឆ្លោះហ្នឹងណាកើតពីការឆ្លោះហ្នឹងវាធូស្បោយធូលហើយណាអស់អំពីសណ្ឋានចិត្តបងហ្នឹងឲ្យយើងព្យាយាមបងព្យាយាមព្រះអង្គសម្ដែងថាឲ្យយើងព្យាយាមមិនតែម្ដងហ្នឹងអើអញ្និយាយឲ្យនៅស្ដាប់បានព្យាយាមឲ្យព្យាយាមទៀតណាមិនមែនណាតិចបន្តួចហ្នឹងយើងឈប់ទេបងព្រោះអាហ្នឹងវាប្រើពេលវេលាព្យាយាមអញ្ចឹងទៅកុំខ្លាចថាខ្លួនយើងនឹងអន់ណាមានអន់នេះទេព្រោះការព្យាយាមដើម្បីត្រូវគ្នាហ្នឹងព្រះអង្គសរសើរតាណាប្តីក៏ដោយប្រពន្ធក៏ដោយជាបុណ្យជាកុសលមួយធំហ្នឹងណាណាបើនិយាយពីបំបែកសំណាបំបែកសំឲ្យបែកបាក់គ្នាអាហ្នឹងបើធ្លាក់នរកមកមកផែនដីអញ្ចឹងទៅហើយក៏ប៉ុន្តែបើសម្របសម្រួលសំហ្នឹងឲ្យត្រូវគ្នាវិញកើតជាមនុស្សជាទេវតាមកផែនដីយ៉ាងទៅហ្នឹងអញ្ចឹងរឿងបុគ្គលដែលមិនត្រូវគ្នាតាមរយៈភរិយាស្វាមីតាមរយៈគណៈបព្វពួកណាឬក៏តាមរយៈប្រសងហ្នឹងក៏ដោយណាយើងប្រើបញ្ញាដើម្បីព្យាយាមសម្របសម្រួលធ្វើយ៉ាងម៉េចដើម្បីឲ្យត្រូវគ្នាណាអាហ្នឹងគឺបានបុណ្យបាកុសលច្រើនណាស់បងណាយើងថាកុសលធ្នាក់ទានដែលញាតិញោមធ្វើលះបង់អស់លុយកាក់ប្រាក់កាសនឹងរាប់ម៉ឺនរាប់លានដុល្លារហើយនឹងក៏ដោយឬក៏រាប់លានលុយខ្មែរយើងនឹងក៏ដោយយើងថាបានបុណ្យច្រើនណាណាប្រើរយៈពេលមួយយប់មួយថ្ងៃក្នុងការធ្វើបុណ្យកឋិននិទានឬក៏បុណ្យផ្សេងផ្សេងហ្នឹងណាក៏ប៉ុន្តែយើងប្រៀបជាមួយនឹងការដែលយើងសម្របសម្រួលគ្នានេះដើម្បីឲ្យកុំឲ្យយើងនឹងឆ្លោះទាស់តែងគ្នាឬយើងកំពុងតែឆ្លោះទាស់តែងគ្នានឹងឲ្យត្រូវរូវគ្នាឲ្យអ្នកដតីនឹងត្រូវរូវគ្នាវិញឲ្យប្រសងនឹងដែលបែកបាក់គ្នានឹងត្រូវរូវគ្នាវិញបុណ្យកុសលនឹងច្រើនណាស់បងច្រើនជាងបុណ្យកឋិននឹងទៅទៀតណាហ្នឹងរឿងការសម្រោះពង្រួលចិត្តឲ្យវាមានភាពមេត្តាករុណាមុទិតាឧបេក្ខាដល់គ្នានឹងគ្នានឹងគឺបុណ្យកុសលនឹងច្រើនមែនតែនណាហ្នឹងញាតិញោមពុទ្ធបរិស័ទបងយើងកុំឲ្យប្រកាន់ថាខ្លួនយើងដែលទៅសម្របសម្រួលសាច់រឿងហ្នឹងឲ្យត្រូវគ្នាមុនគេឬក៏យើងសុំទោសគេយើងកុំថាយើងអ្នកអន់ណាណាយើងហ្នឹងគឺជាអ្នកប្រសើរវិញទេ
រឿងបុគ្គលធ្វើល្អហ្នឹងគឺព្រះពុទ្ធព្រះអង្គទ្រង់សរសើរវិញទេបងណាព្រះអង្គទ្រង់តេះដៀលសម្រាប់តែបុគ្គលធ្វើអាក្រក់ទេណាហ្នឹងព្រះអង្គមិនតេះដៀលញាតិញោមពុទ្ធបរិស័ទធ្លាប់ស្ដាប់ហើយបងចឹងការដែលប្រព្រឹត្តធ្វើល្អតែខ្លួនយើងទាំងអ្នកដតីហ្នឹងឲ្យធ្វើល្អផងព្រះអង្គសរសើរថាជាបុគ្គលណាជាអ្នកប្រាជ្ញនឹងទៅទៀតផងណាឃើញទោសកំហុសហើយលះបង់ទោសកំហុសហ្នឹងគឺព្រះអង្គសម្ដែងថាបុគ្គលហ្នឹងជាអ្នកប្រាជ្ញដូចជាប្រច័ណ្ឌនៃរះផុតពីប្រពងអញ្ចឹងហ្នឹងព្រះអង្គសម្ដែងចំពោះអង្គលីមិលថេញាតិញោមពុទ្ធបរិស័ទបានស្ដាប់យល់ហើយបងហើយលោកសុកឆៃមានការចាប់អារម្មណ៍មួយទៀតយើងជិតដល់ពិធីចាប់កម្មវិធីសំជែងគណាគណាអញ្ចឹងគណាចង់ឲ្យប្រកេនកូនចាស់ដើម្បីជួយបញ្ជាក់អំពីកម្មវិធីបុណ្យកឋិនគណាណាគណាពលពីខាងចូលមកត្រឡប់មកបុណ្យកឋិនពីប្រុសកឋិនយើងនឹងចង់ថ្ងៃសៅរ៍នៅខាងមុខនេះតែម្ដងគណាគ្រាន់តែចង់ប្រកេនគុណម្ចាស់ជួយបញ្ជាក់ថាតើកាលនៃកឋិនទាននឹងមានរយៈពេលប្រហែលថ្ងៃហើយហេតុអីបានជាមានពេលកំណត់តើរយៈពេលប៉ុណ្ណឹងគណាគុណម្ចាស់ណានឹងគឺកាលនៃកឋិនទានហ្នឹងគឺចាប់ដើមពីណាប្រសង្ឃពវរណាចេញវាសាទៅរហូតណា29ថ្ងៃញាតិញោមពុទ្ធបរិស័ទបានដាក់យល់ក្នុងសេចក្តីនឹងហើយណាហេតុអីបានអញ្ចឹងពួកហ្នឹងកាលរទានបងណាវាមានការកំណត់កាលអញ្ចឹងតែប៉ុណ្ណឹងអត់មានអីលើសពីហ្នឹងទៀតទេគឺកំណត់ប៉ុណ្ណឹងឯងដូច្នេះហើយបានជាញាតិញោមបងប្អូនពុទ្ធបរិស័ទមិនថាតែនៅសហរដ្ឋអាមេរិកនឹងទេឬក៏ថានៅស្រុកខ្មែរយើងណាប្រទេសដតីអ្នកកាន់ពុទ្ធសាសនាហ្នឹងនៅពេលដែលការលកឋិនទានចូលមកដល់ហើយជួនកាលយើងហែទៅជើងទៅជើងទៅបងមកជើងទៅអ្នកខ្លះហែបងមកជើងទៅបងអញ្ចឹងទៅណាគណាណាជួបមកព្រោះខ្លាចហោះពេលហោះពលាដល់កឋិនហ្នឹងឯងដូច្នេះញាតិញោមបងប្អូនពុទ្ធបរិស័ទណាណាញាតិញោមជើញចូលរួមក្នុងកម្មវិធីបុណ្យកឋិនគ្រប់ទីវត្តទីអារាមអញ្ចឹងទៅដើម្បីសម្រាប់ជាបុណ្យជាកុសលព្រោះនេះជាពុទ្ធានុញ្ញាតជាការអនុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យញាតិញោមបានណាធ្វើកឋិនក្នុងទីវត្តទីអារាមមួយមួយឲ្យនឹងបានសម្រាប់នៅអានិសង5ដូចជាកើតមកបានរូបស្អាតរូបល្អសំឡេងពិរោះត្រង់ត្រីនឹងស្អាតល្អវាស្ត្រីបានសម្បត្តិលោកយាយនាងវិសាខាបបរោះបានជាអហេវិខុអីចឹងទៅណាអញ្ចឹងញាតិញោមជើញចូលរួមទៅដើម្បីសម្រេចនៅអានិសង្ឃទាំង5យ៉ាងហ្នឹងហើយវិខុអ្នកក្រាលក្រងហ្នឹងក៏អ្នកអនុមោទនាហ្នឹងក៏បានសម្រេចនៅអានិសង្ឃ5អញ្ចឹងទៅដូចជាអនាមន្តចារោការត្រាច់ទៅទីកន្លែងណាកន្លែងណាលោកទៅនិមន្តទៅគឺมันបាច់លាភិក្ខុផងគ្នាក៏มันអាចជាប្រព្រឹត្តទៅនៅក្នុងអាបត្តិដែរនឹងអញ្ចឹងក្នុងការប្រព្រឹត្តទៅនៃបុណ្យកឋិនទាននេះគឺវាបានអានិសង្ឃទាំងសងខាងញាតិញោមអ្នកធ្វើក៏បានភិក្ខុអ្នកទទួលហ្នឹងក៏បាននឹងអញ្ចឹងដែលលោកគង់ចាំព្រះប្រសាហ្នឹងគឺណាញាតិញោមពុទ្ធបរិស័ទជ្រាបហើយបងណាដែលនាំឲ្យកើតកឋិនហ្នឹងហើយបើលោកដាច់ប្រសាទេណាក៏មិន
បានប្រព្រឹត្តតែជាបុណ្យកឋិនទានកើតដែរអញ្ចឹងលោកខំគង់ចាំព្រះវស្សាអស់រយៈពេល3ខែហ្នឹងគឺកាលាបលុចេញវស្សាហើយអានិសង្ឃហ្នឹងគឺត្រូវបានទទួលកឋិនទានពីញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងឯងបងនេះគឺខ្ញុំកណាសមាភិបលើកឡើងមកប៉ុណ្ណឹងអញ្ចឹងកឋិនវត្តឬពុទ្ធិយៈហ្នឹងគឺថ្ងៃទី3ទី4ថ្ងៃសៅរ៍ខាងមុខហ្នឹងបងណាញាតិញោមពុទ្ធបរិស័ទមានសទ្ធាជើញចូលរួមទៅក្នុងកម្មវិធីបុណ្យហ្នឹងនឹងហើយអញ្ចឹងទេគឺក្នុងវេលាឱកាសនេះក៏សូមបញ្ចប់នៅកម្មវិធីសម្ដែងព្រះធម៌សន្តានាព្រះធម៌ហ្នឹងគឺប៉ុណ្ណឹងមានការស្គមស្គងដោយកាយដោយវិជាចិត្តយ៉ាងណាយ៉ាងណាខ្ញុំគណាសមភាពសូមអស្ចារ្យស្រ័យអភ័យទោសអំពីសំណាក់កណាគុណម្ចាស់ព្រមទាំងញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់គ្នាផងហើយម្យ៉ាងមួយទៀតសូមលើកបុណ្យកុសលទាំងអស់ប្រគេនដល់កណាគុណម្ចាស់ជូនដល់ញាតិញោមបងប្អូនពុទ្ធបរិស័ទទាំងអស់សូមឲ្យបានសុខតាមផ្លូវកាយជាពិសេសសុខតាមផ្លូវចិត្តសូមឲ្យឆាប់រួចចាកនៅសេចក្តីទុក្ខក្នុងអនាគតខាងមុខទាំងអស់គ្នាកំបីឃ្លានឃ្លាតឡើយបងណាសូមអនុមោទនីសាធុសាធុសាធុហើយជាចុងក្រោយនេះខ្ញុំកណាខ្ញុំបានក៏សូមក្រាបថ្វាយបង្គំលាសូមជម្រាបលាសូមអរគុណ भगवतो अरहतो सम्मा सम्बुद्धस्स नमो तस्स भगवतो सिक्खापत्यं सम्मातियामि आत्तिनियतियमि वेरमग्नि सिक्खापत्यं सम्मातियामिกามเมสัมมิจฉาจาราเวรมัณณีสิกขาปัตตังสัมมาทิฏฐิThank you.
ៃ